បាទសូមជម្រាបសួរបងប្អូនប្រជាកសិករទាំងក្នុងនិងក្រៅប្រទេសបងណាហើយក្នុងគណៈស្មានេះគឺជាថ្ងៃសម្រាប់ដែរហើយជាថ្ងៃដែលខ្ញុំចុះបំពេញការងារទៅខាងភ្នំពេញថ្ងៃនេះគឺនឹងធ្វើដំណើរទៅហើយហើយនេះគឺជាប្រភេទអាសូឡាហើយព្រឹកមិញនេះគឺរៀបចំទៅដល់ប៉ោយប៉ែតបាទគាត់យក10គីឡូហើយយកទៅដល់ខាងស្វាយរៀងក៏យក5គីឡូហើយយកទៅខាងរតនគិរីក៏យក5គីឡូយកទៅកំពង់ធំក៏យក5គីឡូហើយយកទៅសៀមរាប7គីឡូបាទនេះគឺជាប្រភេទអាសូឡាដែលល្អបំផុតហើយនេះបងប្អូនទៅបងប្អូនណាគាត់នៅខាងមេមត់ហើយគាត់មករៀនសូត្រថែមហើយសិក្សាថែមបាទអញ្ចឹងសួស្តីទាំងអស់គ្នាសម្រាប់បងប្រុសបងស្រីនៅក្រៅប្រទេសបាទហើយនេះគឺកន្លែងអាងចំខ្ចៅឃើញហើយនេះខ្ចៅបាទចៅគឺកូនច្រើនមែនតើណាក្នុងរយៈពេលខ្លីទៅយើងអាចយើងដាក់ប្រហែល5គីឡូ4 5ខែយើងអាចប្រមូលផលវាបានប្រហែលជា50ទៅ70គីឡូបាទយ៉ាងដូចបាទនេះគឺជាប្រភេទអាសូឡាហើយថ្ងៃមិញដួសទៅច្រើនមែនតើណាអាសូឡាហើយឃើញដួសដួសហើយវាចិត្តថ្ងៃនេះវាចិត្តដុសពេញវិញហ្នឹងគេយើងដួសមកកណាត់ចឹងទៅល្ងាចតិចវាដុសពេញវិញអញ្ចឹងយើងបានអាសូឡាបញ្ចេញរហូតណាបាទបញ្ចេញទៅដល់បងប៉ោយប៉ែតនៅខាងប៉ោយប៉ែតក៏យកទៅដាក់ដល់10គីឡូបាទនេះគឺកន្លែងកូនមွားនៃស្អែកចឹងបញ្ចេញទៅបន្តទៀតហើយអរគុណបងនៅខាងស្ទឹងត្រង់គាត់យក1000កូនហើយបានត្រៀមកូនទុកឲ្យគាត់ហើយបងនៅខាងមេមត់ស្អែកនឹងបញ្ចេញទៅ50កូនចិត្តគ្នានឹងបញ្ចេញទៅបន្តទៀតបាទអានេះប្រភេទមွားយូណាននោះណានេះយូណានសាច់ខ្មៅបាទប្រភេទមွားយូណានហើយមានសេរីតូចមានសេរីធំនៅក្នុងហ្នឹងបាទមွားនេះសេរីខ្ញុំហ្នឹងសេរីនេះបាទនេះគឺមွားសេមនីបាទតូចធំហ្នឹងគឺមាននៅតាមប្រភេទសេរីវាហ្នឹងហើយបាទបាទសេមនីអានោះ8ខាំ1គីឡូណាចិត្ត1គីឡូបាទនេះសេរីហ្នឹងធំធំហ្មងបងនេះយូណានសេមនីហើយមុំគោលលេខគ្នាបាទហើយសិតតកូនវាធំធំច្រើនកូនវានៅទីនេះផ្ទាល់បាទមកនេះគឺសាសរីមន់ខ្មៅខ្មៅហើយនេះស្គួយបាទនៅខាងណាបាទអានេះຕົកពូជបន្តទៀតបាទបាទនេះប្រភេទមន់ស្គួយហើយមន់មួយនោះគឺមន់ជុលទេបាទមន់ជុំផនអេស៊ីនឡាយណាបាទនេះប្រភេទមន់ຕົកពូជបន្តបាទអត់13 13នោះត្រៀមទុកដាំបន្លែដាំអីក៏បានដែរប៉ុន្តែគាត់ថាយើងយកដាក់បន្តដំណាំបាទអូអមនៅកណ្ដាលអាយាយច្រឡំយាយគាត់មកលេងដល់កសិដ្ឋានបាទនៅខាងមេមត់នៅខាងកំពង់ចាមបាទហើយបងបងគាត់នៅទីហ្នឹងគាត់មករៀនថែមសិក្សាថែមបាទសម្រាប់មន់ចិញ្ចឹមតាមគោលការណ៍ធម្មជាតិគឺយើងអត់សូវបារម្ភតកតងនឹងការការពារទេព្រោះយើងបានត្រៀមខ្លួនរួចជាស្រេចហើយនៅក្នុងការការពារទាំងអស់នេះគឺជាប្រភេទមន់នេះចិត្តបានប្រកាត់ពូជច្រើនហើយប្រភេទកយូណានហើយនេះបរិយថែមពីអាគារទៀតហើយយើងចាប់ផ្ដើមបរិយបន្តទៀតហើយស្អែកហ្នឹងគឺអាចចិត្តបានប្រកបន្តទៀតយើងអាចដាក់មេបាន500ក្បាលទៀតនៅជួរកណ្ដាលបាទនេះក៏យើងអាចបរិយថែមបានមេ500ទៀតនៅជួរកណ្ដាលបាទ
ហើយកូននៃបងនៅខាងស្ទឹងត្រង់គឺបញ្ចេញទៅ1000ហើយបងនៅរតនគិរីបន្តទៀតហើយបងនៅកំពង់ចាមមួយទៀតគាត់កំង500តាមក្រោយបន្តហ្នឹងបងបាទនេះគឺយើងត្រៀមធ្វើមួយខ្នងទៀតហើយចប់ពីមួយខ្នងហ្នឹងយើងនៅថែមមួយខ្នងទៀតណាបាទយើងថែមអានេះគឺតឹង10បាទបដោយ3អានោះតឹង8បតឹង8បដោយ40ទៅខាងនោះមួយខ្នងទៀតអញ្ចឹងយើងធ្វើថែមទៀតបាទបាទនេះប្រភេទកូននៅក្នុងកសិដ្ឋាន400ឃើញកូនមានស្គួយស្គួយណាបាទសម្រាប់បងបងដែលគាត់កំងទៅគឺមានលលាយស្គួយខ្លះហើយលាយក្រហមខ្លះហើយទៅតាមពូជវាហើយសម្រាប់មន់ខ្មៅគឺមានបងបងដែលកំងមន់ខ្មៅគឺបានមន់ខ្មៅមានថ្ងៃនេះបងគាត់ក៏មកយកដែរអានេះប្រភេទកោថ្មាតបងណាមានកោថ្មាតបាទមាននោះម៉ុងហ្គោលមួយដោយសារអស់ឈ្មោះច្រើនពេកម៉ុងហ្គោលឈ្មោះច្រើនពេកនៅសល់ឈ្មោះប្រហែលជា10ប្រភេទសេរីសេរីនេះចំនួន10ម៉ុងហ្គោលអានេះយូណានកោថ្មាតតម្លៃវាថ្លៃជាងយូណានធម្មតាខាងនេះពណ៌សគឺអញ្ចឹងថ្លៃ170រៀលឯណាបាទ70រៀលមកគូចិត្តមកគូអី150បាទអានេះពូជនេះពូជថ្មីបងបងយើងគាត់ចាប់ដើមចិញ្ចឹមរៀងច្រើនណាស់បាទពូជនេះពូជថ្មីហើយខ្មៅល្អណាស់បានមានប្រហែលជា20បាទមួយប្រហែលនេះ20គ្រាប់បាទសម្រាប់បន្តពូជចែកពូជតទូទាំងប្រទេសដែរហើយទៀតគឺសម្បូរអានេះគឺកោថ្មដែរប៉ុន្តែពណ៌វាយើងបែករឿងលឿងបាទនោះម៉ុងហ្គោលឯម៉ុងហ្គោលក្រហមអានេះគឺនេះបានពូជធំធំហើយអង្ឃើញហ្នឹងមៀតវានេះគឺសកលោធំហ่ะមន់ខ្មៅម៉ុងហ្គោលនេះគឺនៅអត់មេជន់នៅប្រហែលជា10ក្បាលប៉ុណ្ណាបាទនេះគឺត្រៀមបន្តទៀតហើយសលីមមកតោះបានលើកទេឥឡូវតែជាប់ឡាយជាប់ឡាយខ្ញុំខលមកបាទអស់ចាំអ្នកបងចូលមើលឆាតបាទនេះពូជមកណាបាទពូជបានកូនចាប់ផ្ដើមបង្កាត់ពូជបដាបដាហើយពងរៀបចំត្រង់អស់ត្រង់ដាក់បាទចាប់ពីហ្នឹងគឺបរិយត្រង់ថែមហ្នឹងគឺចាប់ផ្ដើមបង្កាត់ប្លុកប្លុកវាបានច្រើនណាអានេះមានពណ៌សពណ៌ក្រហមពណ៌ថ្នោតបាទចម្រុះបាទអូនកណ្ដាប់ព្រៀបនឹងព្រៀបបាទចាប់ដើមពងឲ្យអស់ត្រង់ដែរព្រៀបពងបរិខែមព្រៀបបន្តទៀតអាសូឡាខ្ញុំឡើងទឹកពណ៌ខ្មៅអាចរលួយដែរអត់បាទអត់ចាំបោះចាំចូលតាមឆាតណាបងបាទចាប់ពីនឹងបានចូលទៅមើលណានេះគឺសិតតែប្រភេទព្រៀបទេបាទព្រៀបមានច្រើនបាទរាប់រយព្រៀបបងណាបាទនេះអាដុល្លារ1គីឡូអាដុល្លារ1គីឡូ20000បងផ្ញើបាន25ខែក្រុងបាទគាត់ទេមកខ្ញុំគាត់ចង់បានស្អាតបានអត់បានអូខេលីមណាស្អាតបានអូខេណាម៉ាស៊ីនស្អាតអូផ្លេចគេកំងម៉ាស៊ីនមួយតាក់តោម៉ាស៊ីនគេសិនឲ្យគេរៀបចំម៉ាស៊ីនម៉ាស៊ីនសូនចំណៃក្របណាហើយបងនៅខាងស្ទើបងនៅខាងឆ្លងកញ្ចេះគាត់កំងយកម៉ាស៊ីនសូនចំណៃមកក្របដែរចាប់ឡាយនេះគឺរៀបចំជូនគាត់អានេះគឺព្រៀមអង្គាសិលបាទនេះព្រៀមអង្គាសិលបាទឃើញណាព្រៀមអង្គាសិលបាទបាទហើយនេះបងអូនប្រុសខ្ញុំគាត់ឲ្យខ្ញុំខុសគ្នាបាទបើមានគាត់ធំហ่ะបាទហើយគាត់អ្នកប្រចាំនៅកសិដ្ឋានហ្នឹងហ่ะបាទឃើញបងណាព្រៀមអង្គាសិលព្រៀមមាន10ម៉ូតបងណាព្រៀមមាន10ម៉ូតបាទស្រឡាញ់ម៉ូតណាតាក់ទងម៉ូតហ្នឹងឲ្យចូលមើលនៅក្នុងឆាតបងបាទច្រើនម៉ូតមានមួយគូ1លានមួយគូ200មួយគូ100មួយគូ50រៀលបាទមួយគូ10រៀលក៏មានដែរមួយគូ10រៀលបាទនេះខាងក្រោមនេះបាទនេះប្រភេទបាស្គួយបាទបាស្គួយបាទអូខេលីមអូលីមគាត់យកស្អែកណាចាំមើលបងចូលមើលឆាតសិនណានឹងយកប្រភេទអីទេចាំបាត់ទ្វារអូនយកមន់ចេញបាត់ទ្វារពុបណាអូខេ
ចឹងអាគារកណ្ដោះត្រៀមបរិយថ្មីថែមថ្មីឲ្យខ្សែដាក់កម្លាំងថែមហីបាទដើម្បីបរិយឲ្យហាប់លឿនឲ្យព្រោះមួនថ្លៃថ្លៃនេះគឺចាប់ដើមដល់វ័យបកាត់ពូជហើយបាទអស់ត្រង់ដាក់ពេញពេញត្រង់ហើយសូម្បីតែកូនមួនក៏អស់កន្លែងត្រង់ដាក់ដែរបាទបាទនេះគឺសម្រាប់បកាត់បកងបាទសម្រាប់បកាត់បកងហើយកែបចាប់ដើមព្រាទៀតហើយដុសព្រាទៀតនៅក្នុងហ្នឹងហើយនោះគឺឆ្ងាយថែមនៅខាងណានេះគឺសម្រាប់បកងបាទនេះគឺដាក់នៅក្នុងនេះគឺយើងច្នៃយកមកគឺបានច្រើនមែនតើនៅក្នុងនេះគឺយើងចិញ្ចឹមកែផងចិញ្ចឹមត្រីផងចិញ្ចឹមបកងផងបាទយើងអាចដាក់បកាផងហើយយើងអាចច្នៃនៅក្នុងនេះបកាត់នៅផ្នែកខាងលើណាបាទបកាត់នៅផ្នែកខាងលើបន្តបន្តទៀតណាបាទនេះគឺផ្នែកកង្កែបបាទចាប់ដាក់បកាត់ហើយបកាត់ធំជាងនៅកង្កែបបាទចាប់ដាក់បកាត់ហើយនោះបាទអូនេះមើលបាទកង្កែបបាទនេះទៅបកាត់ពូជនោះពេញពេញនឹងអុកអុកហ្នឹងហើយខាងនេះអាសូឡាដួលល្ងាចមិញគឺទៅច្រើនមែនតើណាចូលចង់30 40គីឡូហើយបាទប៉ុន្តែយើងបានពូជបន្តទៀតស្អែកឡើងឃើញប៉ុណ្នេះស្អែកឡើងពេញវិញហើយណាដោះលឿនមែនតើណាបាទសាឡាដោះលឿនណាស់នេះអីគេបាទអានេះកូនបកងនៅក្នុងនេះកូនបកងនៅក្នុងគេដាក់កូនបកងផងដាក់អាសាឡាផងណាបាទហើយបងនៅខាងមន្ទីរបងមន្ទីរកសិកម្មខេត្តស្ទឹងត្រែងណាគាត់កំងកូនបកង200ហើយនឹងសំប្រយៈមកឈុតបាទអញ្ចឹងថ្ងៃសុខបានរៀបចំគាត់តែប៉ុតគាត់ត្រូវយកថ្ងៃហ្នឹងបានរៀបចំដោយសារគាត់ឡើងបេសកកម្មទៅភ្នំពេញហើយខ្ញុំនេះបេសកកម្មទៅភ្នំពេញដែរអញ្ចឹងជួបគ្នានៅភ្នំពេញហើយចែកពីផែនការផ្សេងផ្សេងក៏ដូចជាក្រុមការងារផ្សេងផ្សេងមកឃើញរៀបចំមានឲ្យសល់ដីទេទុកតែមកប្រឡោះដើរទេហើយនេះយើងបាច់កបោយើងបាច់កបោចោលការពីមេរោគផ្សេងផ្សេងណាបាទអរគុណច្រើនបងបងចិត្តអស់ថ្មហើយសូមបញ្ចប់ដំណឹងហើយបងបងដែលកំងអាសូឡាគឺបានមកបន្តបន្តទៀតហើយឥឡូវបរិយអាងថែមអាសូឡាថែមបានបាទអាចកំងបានហើយបងនៅខាងរតនគិរីក៏យក20គីឡូបាទនៅខាងស្អែកបាទនៅរតនគិរីក៏យក20គីឡូអាសូឡាហើយត្រៀមទុកជូនគាត់ដែរប៉ុន្តែអានេះបើ20គីឡូស្អែកចេញអត់ទាន់នេះឲ្យគាត់រងចាំប្រហែលជា2ថ្ងៃចិត្តបានបានប៉ុន្តែបើទុំ5គីឡូបើចេញបានស្អែកហ្នឹងហើយព្រឹកមិញបងនៅខាងស្វាយរៀងហើយនឹងព្រៃវែងក៏យកម្នាក់5គីឡូដែរបានបញ្ចេញទៅហើយបាទហើយខាងនេះគឺប្រភេទមន់ថ្លៃថ្លៃបាទយ៉ាងនំចាក់អត់ខ្លោះបាក់ដល់គៀនអត់បាក់ដល់គៀនដល់នេះទេអើបាទនេះមន់មង្គោសបាទមន់មង្គោសអស់ត្រង់ដែរហើយពងរៀបចំបរិយថែមច្រើនទៀតបាទមន់មង្គោលយើងប្រផេះកម៉ៅយូណានបាទយូណាននេះថាត្រង់មន់ថ្លៃថ្លៃបងណាថាត្រង់មន់ថ្លៃថ្លៃបាទតម្លៃវាសមរម្យថាតែមន់ថ្លៃថ្លៃនៅក្នុងនេះណាបាទយូណានមង្គោលបាទសេមនីនៅត្រង់កណ្ដោះបាទបាទនេះមេបាវាបាទឃើញមេបាវាប្រភេទយូណានបងណាបាទពូជសត់បងពូជសត់ល្អណាបាទនេះបាវាពូជសត់បាទនេះចាប់ឡាបាទនេះយូណានអូខេអ្នកពូជវាសត់នេះគេពូជសត់បងណាពូជសត់យូណានបាទអានេះមន់ជុលឯងជុំផនបាទជុំផនមានសត្វ5គ្រាប់ជុំផនអេស៊ីឡៃយួននេះមន់ជុលសត្វ4គ្រាប់មេសត្វ3ចូលចាប់តាមរកងហើយនេះប្រមូលពោរាល់ថ្ងៃណាបាទមកនេះថ្លៃថ្លៃមួយតម្លៃវា
ចាប់ពី50ដុល្លារឡើងបានដល់150នេះដាក់មន់ស្វាយស្វាយដល់ពេលមន់ស្រាយើងដាក់ទៅខាងនោះដាក់ខាងក្រៅនេះប្លង់នេះក៏យើងបាយកបោការពារបាទនៅរដូវក្តៅនៅរដូវវស្សាបាទហើយបន្តមកទៀតយើងបង្ហូរទឹកចូលទៅពេលហ្នឹងឲ្យវាត្រជាក់បាទនេះមន់គឺជើងធំនេះមន់គីឡូជើងធំបាទបងហ្នឹងជាទៀតបងបន្តហ្នឹងនេះសម្បុកវាបាទកម្ពុជាយោតផ្លៃអូនអូនស្អែកតនេមានគ្នា2នាក់3នាក់អាចរកបានអត់ទេអូនបាទមកជួយតឡើងរោងមន់ណាមានតនេបាទមន់នេះថ្លៃតែជើងទេជើងវាហ្នឹងដល់ពេលអស់ធំ2មួយគីឡូអូអាចជាឈ្មោះណាបាទប៉ុន្តែឃើញអញ្ចឹងនៅវៀតណាមមកគូតែរាប់ពាន់នៅខ្មែរយើងអត់បានទេបាទណាពោះវាឡើងអានេះគេថាមន់អីថ្លៃមន់ដងតាវអានេះមន់ដងតាវបាទអត់មើលបងបាញ់ជើងបាទនេះបងបងនេះគាត់មករៀន3 4នាក់បាទបាទនេះគាត់មករៀនមកសិក្សាថែមណាបាទនៅកសិកម្មផ្ទាល់បាទអត់ត្រង់ដែររៀបចំប្រតិត្រង់ខែមបាទហើយនៅរដូវក្តៅបងប្អូនសូមធ្វើការធ្វើម៉េចឲ្យត្រជាក់ណានៅរដូវក្តៅនេះយើងអាចធ្វើជាអញ្ចេះណាបាទមានម៉ាស៊ីនណាបិឆេះវាដើម្បីបាចនៅផ្នែកខាងក្រោមហើយនៅផ្នែកខាងលើបាត់វិញហ្នឹងគាត់យើងបាញ់ពីខាងលើយើងបាញ់ពីខាងគៀណាដើម្បីឲ្យវាត្រជាក់នេះបងប្អូនឃើញទេនៅរដូវក្តៅបាទនេះយើងមាននេះមួយបាញ់អានោះត្រង់ប្រតិខែមបាទបាញ់ពីខាងលើដើម្បីឲ្យវាត្រជាក់ផងនៅរដូវក្តៅហ្នឹងណាបាទអានេះគឺត្រៀមបរិខែមទៀតហើយនេះបាទបរិខែមទៀតត្រៀមមេ500ទៀតនេះបាទខាងណាអាខាងនោះគឺត្រៀមដាក់សាច់ទៀត2000នៅខាងនោះបាទនៅខាងនោះទៀតបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចិញ្ចឹមមាន់កុំភ្លេចគឺនៅរដូវក្តៅគឺមានម៉ាស៊ីនបញ្ចុះកម្ដៅមួយគឺទឹកបាទទឹកណាបាញ់ដើម្បីបញ្ចុះកម្ដៅណាបងបាទយើងបាញ់ចឹងទៅគឺកម្ដៅរៀងស្រកចុះអូនបាញ់ក្រោមទៀតអូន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 យើងបាញ់ទៅទៀតចាំមកជួយគេណាបាទយើងមានត្រូវតែមានណាសម្រាប់បងប្អូនដែលចាំមាន់ណាខែណាខែក្ដៅគឺត្រូវតែមានម៉ាស៊ីននឹងមួយនោះប្រហែលម៉ាស៊ីនសាំងហ្មងម៉ាស៊ីនសាំងបូមទឹកក៏បានណាម៉ាស៊ីនយើងបាញ់ឆ្នាំហ្មងបាទដាក់មកតតយោមកបាញ់បានហើយឃើញនេះបាទចង់លៀងម៉ូតូចង់លៀងអីស្រួលហ្មងមានតែម៉ាស៊ីននឹងមួយបាទបាទបាញ់តិចណាគេត្រូវទឹកគេត្រូវទឹករៀងល្ងាវាប៉ុន្តែខែក្ដៅចាប់បញ្ហាទេខែក្ដៅចាប់បញ្ហាទេបាទតែបន្តិចហ្នឹងគឺនេះវាបាទបបអត់បាញ់ទេគឺមានតែហក់មានខ្សោយអញ្ចឹងយើងត្រូវតែបាញ់នេះស្អែករៀបចំតតបន្តបន្តឲ្យបងនៅខាងស្ទឹងត្រង់បាទ3ថ្ងៃទៀតត្រៀមកូនមាន់1000ក្បាលបញ្ចេញទៅគូជូនគាត់ហើយបងនៅខាងមេមត់ស្អែកបញ្ចេញតគាត់ដែរបាទបងនៅរតនគិរី500ក៏យក1000ដែរប៉ុន្តែក៏យក2កលក្ខបាទដង500ម្ដង500កូនហើយយើងត្រៀមបរិចឆ្នាំហ្នឹងខែមេបាន500ទៀតនៅដាក់នៅខាងនេះបាទយើងត្រៀមធ្វើត្រង់ហើយហើយមួនសាច់ក៏យើងធ្វើពីអាគីដែរនៅកន្លងមួយទៀតបាទការចាំមួនតយើងតស៊ូទាំងអស់គ្នាប៉ុណ្ណាបាទតស៊ូប្រឹងប្រែងដាក់ចិត្តដាក់កាយធ្វើបានយើងអាចទទួលបានជោគជ័យប៉ុណ្ណាបាទ
ហើយតិចទៀតឡើងទៅភ្នំពេញហើយថ្ងៃហ្នឹងចុះបេសកកម្មទៅភ្នំពេញ2ថ្ងៃបាទត្រឡប់មកវិញនេះចំណៃស្ដីចំណៃនៅខាងនោះខាងនោះខាងនោះបាទមើលតិចមើលចំណៃបកគីបកគីបកងនៅខាងនោះបាទសួស្ដីបងបងនៅចប់ពីនៅបងបងនៅខាងឆ្លងកំងម៉ាស៊ីនសូនចំណៃក្របណាបងតិចទៀតរៀបចំជូនគាត់ហើយបាទចាប់ដើមត្រៀមដាក់ប្រកាសច្រើនហើយបងណាបាទត្រៀមដាក់ប្រកាសច្រើនហើយបាទហើយរវល់ច្រើនណាបងអើយឆ្លៀតធ្វើនេះឆ្លៀតធ្វើនោះបាទតនេតនេអាចធ្វើបានបងគួរតែរៀបផែនការនៅក្នុងការធ្វើវាបងណាបាទអត់ចាំបាច់ថ្ងៃស្អែកទេបាទអញ្ចឹងតនេពេលណាយើងធ្វើពេលហ្នឹងបងបងគាត់មករៀនសូត្រដល់ទីកន្លែងហើយព្រឹកមិញហ្នឹងបងនៅខាងមណ្ឌលគិរីមក3-4នាក់ដែរហើយគាត់មើលហើយគាត់រៀនហើយគាត់ទៅវិញឡើងមកថែម4-5នាក់ទៀតបាទហើយល្ងាចតិចមានបងបងនៅខាងជិតជិតហ្នឹងគាត់មកយកមន់ខ្មៅម្នាក់2-3គូទៀតបាទក្នុងនឹងផងដែរបាទហើយនេះគឺតកតងទៅនឹងការរៀបចំប្រកាសអង្កែបនៅក្នុងហ្នឹងគឺមានអង្កែបបាទមានបកងហើយយើងត្រៀមសម្ភារៈហើយអស់ហើយបងឃើញហ្នឹងនៅក្នុងហ្នឹងបាទបាទនេះជាមួយនឹងកសិដ្ឋាន400ព្យាយាមធ្វើអ្វីៗឲ្យចំណេញហើយមានន័យថាយើងប្រើប្រាស់ដីអស់លទ្ធភាពបាទហើយនេះគឺនៅមួយផ្នែកទៀតគឺនៅផ្នែកខាងលើទៀតទៀតនៅផ្នែកខាងលើក៏យើងអាចរកចំណូលបានដែរហើយខ្ញុំនឹងរៀបចំបន្តទៀតអញ្ចឹងគឺយើងឆ្នៃអស់លទ្ធភាពមកណានៅក្នុងផ្ទៃដីតូចប៉ុន្តែក្នុងមួយខែមួយខែយើងអាចរកចំណូលបានរាប់ពាន់ដុល្លារពីការងារកសិកម្មនេះបើបងបងធ្វើឲ្យយកចិត្តទុកដាក់ហើយធ្វើវាដោយមានភាពអត់ធ្មត់ខ្ពស់បាទយើងនឹងទទួលបានចំណូលពីវាបាទប៉ុន្តែបើបងបងគ្រាន់តែចង់ដែរហើយធ្វើដែរហើយអត់យកចិត្តទុកដាក់ឬក៏បាទមិនតស៊ូគឺអត់ទទួលបានជោគជ័យទេយើងធ្វើការងារអីក៏ដោយសូម្បីតែខ្ញុំធ្វើការខាងក្រុមហ៊ុនដូចគ្នាបាទវាទៀមទីឲ្យមានភាពអត់ធ្មត់បាទវាទៀមទីឲ្យមានការយកចិត្តទុកដាក់ហើយវាទៀមទីឲ្យយើងធ្វើសកម្មភាពបានយើងអាចទទួលបានលទ្ធផលប្រសើរឡើងបាទបាទសម្រាប់ត្រីគឺបងបងយើងបាទបាទបាទអរគុណសម្រាប់ត្រីបងបងយើងដែលគាត់ត្រូវការត្រីណាមានប្រហែលជា10តោនបងបងអាចតាក់ទងបានប្រភេទត្រីណាហើយមួយ2ខាំកន្លះ2ខាំហើយនឹង2ខាំកន្លះមានប្រហែល10តោនណាបងបងដែលគាត់ចង់យកត្រីទៅលក់បន្តអាចតាក់ទងបានមកខ្ញុំណាសម្រាប់ត្រីណាបាទប្រភេទត្រីណាហ្នឹងបាទអញ្ចឹងតម្លៃចរចាគ្នាតាមឆាតមកណាបាទចរចាគ្នាតាមឆាតត្រីមានប្រហែល10តោនប្រភេទត្រីណាហើយទងន់វា2ខាំកន្លះបងណាបងបងដែលគាត់ចង់ចាប់ដៃគូក្នុងការលក់ត្រីឬក៏យកត្រីធ្វើជាងៀតលក់អាចតាក់ទងបានពីកសិដ្ឋាន400មានប្រហែល10តោនមកណាឥឡូវហ្នឹងបាទបងបងអត់បានតាក់ទងឥឡូវទេគឺបាទអត់បានតាក់ទងឥឡូវទេគឺខ្លាចតែគេតាក់ទងមុនអស់មុនណាបាទប្រភេទត្រីណាមានប្រហែលជា10តោនបាទនេះក៏យើងបានត្រៀមរួចហើយនៅក្នុងការដីទំហំប្រមាណហិកតាអូដីខ្ញុំតឹងតែ20ទេបងតឹងតែ20បណ្ដោយ100ទេប៉ុន្តែខ្ញុំធ្វើអស់លទ្ធភាពបាទនេះនៅអានេះនៅតាមនៅមកកលៈទៀតទៀតខ្ញុំដាក់ផ្នែកខាងលើមួយទៀតណាដែលអាចរកចំណូលបាននៅផ្នែកខាងលើមួយទៀតអញ្ចឹងខ្ញុំឆ្នៃផ្នែកក្នុងទឹកផ្នែកលើដីផ្នែកលើអាកាសមួយទៀតណានៅក្នុងការបង្កើតចំណូលនៅលើផ្ទៃដីតិចបាទខ្ញុំទៅខេតកលេងខេតណាបាទបកអូតាលីហ្នឹងបាទបាទសួស្តីបងប្អូនទាំងអស់គ្នាបាទនេះប្រភេទបកងអូសាលីបងណានេះប្រភេទបកងអូសាលីបាទហើយអូអស់ថ្មបងអើយចិត្តអស់ថ្មអាជាស្រ័យឡាយឡាយសង្ស័យដាច់ម៉ាត់ហ្នឹងមិនដឹងបាទ
យើងបានត្រៀមមកហើយនៅក្នុងផ្ទៃដីតូចទេយើងធ្វើគ្រប់ផ្នែកហើយយើងមានផ្នែកបកាននឹងរៀបចំបន្តបន្តផ្នែកបកាដែលកាន់តែចំណេញទៀតយើងធ្វើនៅលើផ្ទៃដីប្រហែលជាតឹង8បណ្ដោយ12ឬក៏13ទេដែលយើងអាចរកចំណូលបានក្នុង1ខែក្នុង3ខែឬក៏4ខែបានរហូតដល់10,000ទៅ15,000បាទប៉ុន្តែមិនមែនអាស្រ័យលើគ្រប់គ្នាសោះតែធ្វើបានទេតើតែបងប្អូនដាក់ចិត្តដាក់កាយនៅក្នុងការធ្វើហើយយកចិត្តទុកដាក់រៀនសូត្របន្ថែមអានឹងទៅអាចទទួលបាននៅចំណូលបាទដោយបងបងខ្លះគាត់ឃើញគេចិញ្ចឹមមាន់នាំគ្នាចិញ្ចឹមមាន់អញ្ចឹងតើតែបងបងយកចិត្តទុកដាក់ហើយធ្វើវាអានឹងបានបងបងអាចពលិចំណូលបានបើបងបងគ្រាន់តែឃើញគេចិញ្ចឹមហើយយើងខ្វះបច្ចេកទេសគ្រាន់តែដល់រដូវនេះបងបងខ្លះជួបបញ្ហាមាន់ច្រើនប៉ុន្តែមាន់នៅក្នុងកសិដ្ឋានរបស់ខ្ញុំអត់មានបញ្ហាទេគឺយើងប្រើទៅលើគោលការណ៍ធម្មជាតិស្ងតែ 100% ហើយបាទវាស្នប់វាគ្រប់ប្រងវាចាញ់អស់ទាំងអស់នេះពីពងទៅវាលេចអស់ប្រដាក់ឧដាក់ដូចនោះអាខ្លះវាមកស៊ីពងគេវិញអូនេះចឹងវាស្រួលមកណោះណោះអូនណោះណោះពងអូយើងយកអូនេះនៅបាទណាស់ណាស់ណាស់បាទណាយើងធ្វើឲ្យកណ្ដោយកចិត្តទុកដាក់បងណាអត់ដល់យើងមានដីប៉ុណ្ណេះដីខ្ញុំទៅតឹងតែ20ប្រដោយ100បងឯងមើលបាទបងមើលទាំងអស់គ្នាមិនមែនមានដីដល់រាប់ហិកតាទេបងប៉ុន្តែចំនួនយើងអាចបានសមរម្យណាមួយខែ1000 2000 3000 5000 7000អីគឺយើងអាចធ្វើបានបាទរកបានណាតាមការខំប្រឹងប្រែងបងប្រឹងប្រែងតិចទៅបាន1000ប្រឹងប្រែងខ្លាំងហ្នឹង2000ប្រឹងប្រែងខ្លាំងហ្នឹង3000ប្រឹងប្រែងខ្លាំងហ្នឹងបាទ6 7000ទៅបាទអញ្ចឹងបើបងចង់ឲ្យបានចំណូលច្រើនបងដាក់មេមន់ឲ្យច្រើនបាទហើយជាពិសេសគឺមន់ខ្មៅខ្មៅព្រោះមន់ខ្មៅខ្មៅលក់មួយគ្រាប់បាទ70រៀលបាទមួយគ្រាប់50រៀលមួយគ្រាប់100ជាងបាទតាមពូជវាដែរបងបាទអញ្ចឹងរួមសំទៀតដែរយើងមានព្រៀបអីចឹងទៅខ្ញុំព្រៀបព្រៀបខ្លះមួយគូ1លានមួយគូ200មួយគូ500,000មួយគូ100មួយគូ200,000មួយគូ5 10រៀលក៏មានដែរតាមប្រភេទពូជវាបងណាបាទបញ្ជាក់បន្តិចអន្ទងគឺបិទស្តុកហើយលែងបញ្ចេញហើយទុកពូជខ្លួនឯងសម្រាប់ឆ្នាំក្រោយនេះហើយឥឡូវចាប់ដើមកូនព្រៀតហើយអន្ទងបាទចាប់ដើមកូនព្រៀតហើយបាទអញ្ចឹងក្នុងអន្ទងមួយក្បាលអាចផលិតកូនបានពី200ទៅ300កូនដែរអញ្ចឹងយើងទុកតែមួយគឺអាចផលិតកូនបានច្រើនហើយក្នុងមួយឆ្នាំអាចកូន3ដងអញ្ចឹងគឺបាទយើងអាចបានកូនច្រើននៅរដូវឆ្នាំក្រោយទៀតបាទហើយនេះគឺអាសូឡាដែលខ្ញុំតែងតែបញ្ចេញជារៀងរាល់ថ្ងៃហើយយើងយកវាមកផ្សំចំណីមន់ជារៀងរាល់ថ្ងៃបាទបូកជាមួយនឹងស្មៅបាទស្មៅអ៊ីសរ៉ាអែលឬក៏ស្មៅគីងក្លាសឬក៏គេហៅថាស្ដេចស្មៅបាទនេះគឺគាត់ដួសអាសូឡាឲ្យមន់ស៊ីតែម្ដងហើយវាស៊ីលែងផ្អើលហើយដោយសារវារសជាតិវាឆ្ងាញ់បាទបងឃើញទេឃើញអាសូឡានៅក្នុងហ្នឹងនេះបាទមន់ចូលចិត្តស៊ីណាបងអាសូឡាបាទនេះឃើញពូជមន់យ៉ាងហ្នឹងណាបាទធម្មជាតិបាទស៊ីមន់ស៊ីអាសូឡាគឺឈ្នះជំងឺច្រើនមកណាឈ្នះជំងឺច្រើនអញ្ចឹងបងបងគួរតែដាំអាសូឡាដើម្បីជាចំណីដល់មន់បាទមើលវាស៊ីបងបាទតើវាចូលចិត្តស៊ីគឺស៊ីបងបងអត់ដែរត្រឡប់ឲ្យស៊ីគឺអត់ស៊ីទេបើមិននេះត្រឡប់ស៊ីគឺចូលចិត្តស៊ីហ្នឹងមែនអានេះបាទនេះនេះគ្នាវា6គីឡូ5គីឡូ4គីឡូទេអូខេបងបងសូមបញ្ចប់ការឡាយដំណឹងហើយជួបគ្នាអ្នកនៅភ្នំពេញទៅល្ងាចនេះហើយបាទអរគុណច្រើនបងបងសុខសប្បាយទាំងអស់គ្នាហើយបងនៅស្ទឹងត្រង់កំងកូន1000ណាត្រៀមចេញជូនបងណាបងប្រហែលជា3 4ថ្ងៃ3ថ្ងៃទៀតហ្នឹងគឺបញ្ចេញទៅហើយបាទបងនៅមេមត់បញ្ចេញទៅស្អែកនេះបាទកូនមន់បាទអរគុណច្រើនបងបងសុខសប្បាយទាំងអស់គ្នាប្រឹងប្រែងទាំងអស់គ្នាណាហើយចង់ចាប់អាជីពនេះអាចជជែកជាមួយខ្ញុំបានប្រឹក្សាជាមួយខ្ញុំបានរៀនជាមួយខ្ញុំគឺជួយប្រឹក្សាយោបល់រាល់ថ្ងៃរាល់ខែរាល់ឆ្នាំណាលើអាជីពនេះបាទនិយាយដាក់តែស្មៅប៉ុណ្ណឹងក៏ជួយខ្ញុំខ្ញុំកាន់អានោះហើយបាទនេះបងមើលម៉ាស៊ីនកិនចំណីបន្តិចទៅ